មានមោទនភាពដែលកើតជាកូនខ្មែរគោរពពុកម៉ែជនជាតិខ្មែរទាំងអស់គ្នាមរតកប្រវត្តិសាស្ត្រសម្រាប់កម្ពុជាស៊ីហ្គេមប្រកួតគ្នាលើទឹកដីសុវណ្ណភូមិ យុទ្ធខំបុកកតោគុណខ្មែរពីបុរាណដូនតាយើងបានបន្សល់ទុកឲ្យយើងគ្រប់គ្នាវប្បធម៌អភិរក្សនាំគ្នាការពារមិនត្រូវរុញរាស្រឡាញ់អ្វីដែលខ្មែរមាន អេបងប្រុសប្រុសសង្ហាខ្ញុំសូមជម្រាបសួរចារំលែងចង្វាក់ខ្មែរអង្គភិវឌ្ឍណារៀមរាបើរំមិនសូវស្ទាត់អូនបងរៀនបានណារំចាប់ចង់ទៅណាអូនជូនបានណាថ្លៃ បងចង់ទៅទស្សនាប្រាសាទបុរាណស្រាវជ្រាវឈ្មោះទាំងប៉ុន្មានឲ្យបានយល់ពីអត្ថន័យចម្លាក់នៅលើប្រាសាទគេដូនតាអស្ចារ្យក្រៃនាមកូនខ្មែរប្រុសស្រីសូមសន្យាខិតខំថែ យើងមកគ្នាទៅមើលប្រាសាទ